ទរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចំពោះប្រាក់រៀលរបស់កម្ពុជាគឺត្រូវបានបញ្ចូលនៅក្នុងតារាងជួញដូររូបិយប័ណ្ណជាលើកដំបូងនៅក្នុងបញ្ចូលបដូរប្រាក់មួយនៅព្រលានយន្តហោះអន្តរជាតិហាណេដានៃទីក្រុងតូក្យូប្រទេសជប៉ុនដែលនេះគឺជាសក្ខីភាពបញ្ជាក់ថាប្រាក់រៀលអាចជួញដូរជាលក្ខណៈអន្តរជាតិហើយក៏ជាការឆ្លុះបញ្ចាំងអំពីជំនឿទុកចិត្តនិងការទទួលស្គាល់ប្រាក់រៀលកាន់តែទូលាយបន្ថែមទៀតអាដាមគីមទីកោមលីអគ្គនាយកប្រតិបត្តិការធនាគារជាតិនៃកម្ពុជានៅថ្ងៃទី16មេសាឆ្នាំ2024ម្សិលមិញនេះបានអញ្ជើញចូលរួមកាត់ខ្សែបូសម្ពោធដាក់បញ្ចូលប្រាក់រៀលនៅក្នុងតារាងជួញដូររូបិយប័ណ្ណនៅបញ្ចូលបដូរប្រាក់របស់ក្រុមហ៊ុន Travelex នៅព្រលានយន្តហោះអន្តរជាតិ Haneda នៃទីក្រុងតូក្យូប្រទេសជប៉ុនក្រោមកិច្ចសហការរវាងធនាគារជាតិនៃកម្ពុជានិងក្រុមហ៊ុន Travelex ដោយការដាក់ឲ្យមានការជួញដូរប្រាក់រៀលជាលើកដំបូងនៅប្រទេសជប៉ុននេះនិងសម្រួលជួយទេសចរជប៉ុនដែលទៅទស្សនកិច្ចនៅប្រទេសកម្ពុជាអាចបដូរយកប្រាក់រៀលដោយងាយស្រួលព្រមទាំងជួយជំរុញទេសចរអន្តរជាតិមកទស្សនាប្រទេសកម្ពុជាកាន់តែច្រើនជាងមុនជំវិញការដាក់បញ្ចូលប្រាក់រៀលនៅលើតារាងជួញដូរនៅមជ្ឈមណ្ឌលហិរញ្ញវត្ថុអន្តរជាតិនៅទីក្រុងតូក្យូនេះបានបង្ហាញនៅការរីកចម្រើនប្រាក់រៀលនិងជាសក្ខីភាពបញ្ជាក់ថាប្រាក់រៀលអាចជួញដូរជាលក្ខណៈអន្តរជាតិនិងឆ្លុះបញ្ចាំងអំពីកំណើននៃជំនឿទុកចិត្តនិងការទទួលស្គាល់ប្រាក់រៀលកាន់តែទូលំទូលាយដែលនេះគឺជាលទ្ធផលនៃកិច្ចប្រឹងប្រែងរបស់ធនាគារជាតិនៃកម្ពុជានៅក្នុងការរក្សាស្ថិរភាពប្រាក់រៀលនៅក្នុងរយៈពេល2ទសវត្សរ៍មកនេះគូបញ្ជាក់ថានេះគឺជាលើកទី2ហើយដែលក្រុមហ៊ុន Travelex បានសហការជាមួយធនាគារជាតិនៃកម្ពុជាក្នុងការដាក់បញ្ចូលប្រាក់រៀលនៅលើតារាងជួញដូរនៅមជ្ឈមណ្ឌលហិរញ្ញវត្ថុអន្តរជាតិបន្ទាប់ពីបានដាក់បញ្ចូលនៅឯព្រលានយន្តហោះអន្តរជាតិ Chaji នៃប្រទេសសិង្ហបុរីកាលពីឆ្នាំ2023ហើយពេលខាងមុខធនាគារជាតិនៃកម្ពុជានឹងបន្តសហការជាមួយនឹងក្រុមហ៊ុន Travelex ដើម្បីដាក់ប្រាក់រៀលនៅលើតារាងជួញដូរនៅមជ្ឈមណ្ឌលហិរញ្ញវត្ថុអន្តរជាតិជាច្រើនទៀតនៅលើពិភពលោក។